ក្នុងកំងបាទក្រោយពីអ្នកចាំចឹងឲ្យនៅលើចាំខ្ញុំនៅលើចឹងបាទខ្ញុំអត់ត្រង់បាទសម្រាប់បាត់ជំនួយបាត់ជួយចាំនៅជួយគេគេបានរបស់ជួយមកតកបានហើយទៅឯកុំមកដល់នៅខំហើយដល់នៅលើហើយហត់វីដេអូហត់វីដេអូអត់លោជិះI'm not afraid to die.